ជម្រាបសួរប្រិយមិត្តទូរទស្សន៍ជនជាតិទីក្រុមនិងជាទីមេត្រីសូមស្វាគមន៍មកកាន់ការផ្សាយផ្ទាល់ព័ត៌មានពេលល្ងាចរបស់បណ្ដាញស្ថានីយ៍ទូរទស្សន៍កម្ពុជា CTN ដោយដែលលោកនាងបានទស្សនានឹងចំណងជើងរឿងអំបញ្ញមិញសូមផ្ដើមរឿងបច្ចុប្បន្នភាពនៅក្នុងប្រទេសកម្ពុជាកុមាររស់នៅអតីតកន្លែងចាក់សំរាមចាស់ស្ទឹងមានជ័យដែលរស់នៅក្នុងអង្គការមូលនិធិកុមារកម្ពុជា CCF រាប់ពាន់នាក់ទទួលបានអំណោយមនុស្សធម៌ពីក្រុមហ៊ុនវ៉ាន់លោក Scott Nelson ប្រធានអង្គការ CCF គឺបានថ្លែងឲ្យដឹងថាអង្គការលោកសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រុមការងាររបស់ក្រុមហ៊ុនវ៉ាន់ដែលបាននាំយកនៅអំណោយជាស្បែកជើងស្រោមជើងកាបូបអាវយឺតមួកនិងសម្ភារៈក្មេងលេងជាច្រើននិងបានផ្តល់នូវសម្ភារៈផ្សេងៗដល់កុមារដែលរស់នៅក្នុងអង្គការ CCF លោកបានបន្តថាការផ្តល់ជូននេះគឺជាការលើកទឹកចិត្តឲ្យពួកគេខិតខំរៀនសូត្រក៏ដូចជាការបង្ហាញអំពីភាពយកចិត្តទុកដាក់ការផ្តល់ក្តីស្រឡាញ់ទៅដល់កុមារទាំងអស់មន្ត្រីជាន់ខ្ពស់ផ្នែកទំនាក់ទំនងនិងកែសម្រួលនៅក្នុងក្រុមហ៊ុនវ៉ាន់បានថ្លែងឲ្យដឹងថាការមកចូលរួមឧបត្ថម្ភរបស់ក្រុមហ៊ុនវ៉ាន់ដល់កុមារក្នុងអង្គការ CCF នេះឡើងបន្ទាប់ពីមានការសហការគ្នារវាងក្រុមហ៊ុនវ៉ាន់និងប្រធានអង្គការ CCFវាក៏ជាការជួយសម្រួលមួយផ្នែកតូចចំពោះការលំបាករបស់កុមារកម្ពុជាដែលមានភាពខ្វះខាតសម្ភារៈសិក្សាជាដើមក្រុមហ៊ុនវ៉ាន់នឹងបន្តជួយទៅដល់កុមារនិងអង្គការមួយចំនួនទៀតនៅក្នុងប្រទេសកម្ពុជានៅក្នុងឆ្នាំបន្តទៀត